បាយេជនីបុគ្គលណាសត្វលោកទាំងឡាយណាឧស្សាហ៍បានបោសសម្អាតនៅអារាមវត្តឈ្មោះថាសម្អាតកាយផងសម្អាតវាចាផងសម្អាតចិត្តផងរមែងបានបុណ្យបានកុសលទាំងយប់ទាំងថ្ងៃមើលណាសូម្បីតែសត្វចាបសត្វសារកាសត្វសេកអីជាដើមពំតែសម្រាមតែមួយមែកមួយធៀងមកមាត់នឹងយកទៅចោលក្រៅទីអារាមវត្តពំពីក្នុងវត្តក្រៅទីអារាមវត្តក៏បានកើតទៅជាទេពធីតាបានកើតទៅជាទេវតាទេវបុត្របុណ្យកុសលរបស់គាត់ព្រោះយើងប្រកបដោយកាយសុចរិតវិជ័យសុចរិតមโนសុចរិតណាអ្នកតំណាងចេញញោមបាសិកាគង់អូនហើយញោមឆើតនេះគាត់នៅវត្តបាក់ថៃហ្នឹងប្រហែលជាទៅជួយដោះដូរលាងចានលាងក្បានក្នុងវត្តនឹងបោសជូតសម្អាតអីសពបែបយ៉ាងហ្នឹងមិនដឹងប្រមាណទេប្រហែលមិនក្រោម10ឆ្នាំទេអាហ្នឹងនិយាយពីទៅវត្តចុះរដូវកាលនោះរដូវកាលណាកឋិនទានទៅជួយហាយហោមអមដំណើរគេអវសន្តរដូវទៅជួយពុទ្ធសាសនាជួយចាគណៈកម្មការសសរផ្ទះអ្នកស្រុកក៏ដើម្បីអីតើដើម្បីសាសនាដើម្បីវត្តណែតំណឹងអញ្ចឹងអស់ចាតំណឹងញោមមនុស្សយើងនិស័យខុសគ្នានិស័យបំណាអពុទ្ធបរិស័ទយាយតាខ្លះគាត់ថាគាត់ទៅធ្វើអាហ្នឹងកើតទេគាត់ទៅធ្វើធរគាត់ទៅយានធរសួរយានធរអីគេយានធរសមាធិសមាធិឃើញអីយាយខ្លះគាត់និយាយត្រង់គេថាសមាធិហ្នឹងគឺអត់ឲ្យនិយាយភូតទេនិយាយពិតអានេះកូននៅទៅ3ខែអត់នឹងឃើញបានអីផងគេអង្គុយគេទៅអត់ដឹងធរនៅណាផងបានឲ្យតែគ្រប់3ខែចេញមកវិញអាលមកផ្ទះអង្គុយប៉ុកអាចារ្យកថាអើយទាំងហើមដកចេញចូលដកតបាន2 3ដបងដកចេញដកចូលមកតបក់មកពេលមក5នាទីអញ្ចឹងទៅនឹកឃើញតើឯងនឹងស្លាប់ទៅឯណាហើយទេមិនដឹងដល់ណាហើយទេនៅតែនឹកឃើញតាឯនោះស្អុយដែលស្លាប់តាំងពីអពតអញ្ចឹងណាញោមចិត្តក្នុងវាក៏ប៉លពូចក៏ភ្លេចក៏ភ្លោចលពឹសជាងសត្វស្វាទៅទៀតចិត្តយើងហ្នឹងអាចារ្យគេប្រាប់ឲ្យអង្គុយថយនេះបើអង្គុយប៉ុកនឹកឃើញតាគាត់ស្លាប់តាំងសម័យអពតក៏មានណាតើអញ្ចឹងគាត់ថាទៅវត្តថយណាណែញាតិញោមស្អីបាត់តែឆ្លៀកសពាក្យសហ្នឹងមិនសន្មត់ថាពិតទេណាអថ្មីបាត់នេះស្លៀកពាក់ក្រហមអញ្ចឹងមិនសន្មត់ថាពិតទេណានេះដល់ប្រកបអញ្ចឹងលោកណែនតូចតូចអាត្មាម៉ែឲ្យបួសបួសតាមដែរអត់ដឹងបួសធ្វើអីហ្នឹងនៅតូចចាស់ញោមអាហ្នឹងអត់និយាយទេនៅតូចចាស់លោកធំនេះលោកធំនៅមុខឯងញោមសួរមើលបួសមែនតែហ្នឹងក៏បួសលេងលេងហ្នឹងអញ្ចឹងមិនគិតថាពិតទាំងអស់អ្វីដែលពិតភាពជាក់ស្ដែងកម្មអ្នកចាត់ចែងណាកម្មអ្នកចាត់ចែងដូចជាបាសិកាគង់អូនបុណ្យកុសលនិស័យរបស់គាត់ក៏ជួយពុទ្ធសាសនាផ្សេងអំពីពុទ្ធបរិស័ទនៅទីនេះហើយកុំថាមិនបានប៉ុននេះញោមមកចង្ហៀនមកអនន្តមកចង្ហៀនមកអនន្តញោមគិតមើលទៅហើយឆាយយ៉ាំដើរទៀនភាសាអីដី4 10គីឡូអីនឹងប្រហែលចង្ហៀនញោមប្រហែលអនន្តសម័យនេះឥឡូវជិះម៉ូតូបើសម័យនេះតែគង់នៅអាយុ7 10អីគ្មានទេដើរតែមកជឿសួរតែគង់មកគ្មានម៉ូតូគ្មានកង់អីទេចាប់ដើមណាទីកទីកបីអ៊ំមកអ៊ំមកឥឡូវទៅហ្នឹងនេះជារឿងពិតណាបុណ្យកុសលជាងកូនចៅទាំងអស់របស់ញោមបាសិកាគង់អូនមានតែវណ្ណភក្តីជាដើមរីករាយត្រេកអរនឹងបុណ្យកុសលទង្វើម្ដាយបានជួយពុទ្ធសាសនាជារឿងពិតរបស់គាត់ឃើញភាពជាក់ស្ដែងបុណ្យកុសលគាត់ក៏រត់ទុកដាក់ហើយខ្លាចកែនោះកូនចៅគេធ្វើបានតិចអីមិនឯកភាពមិនព្រមព្រៀងគ្នាអញ្ចឹងទៅម្លោះហើយគាត់ធ្វើឲ្យហើយអូកន្លែងជ្រកកោនកន្លែងទីពឹងសម្រាប់គាត់ពួកគាត់ពីមុនថាពិបាកនៅតាគាត់ ពិបាកទៅណាមកណាជួយទៅប្រផាស់ប្រភីប្រផិតប្រផុតទៅទៅត្រឡប់មកវិញពេលបាយល្ងាចអីចឹងពីភ្លឺចឹងទៅសម្រាប់តាគាត់ដល់ពេលគាត់អស់ពីតាគាត់ទៅគាត់ថាវារួចពីស្លាស់មកបែបអញ្ចឹងគាត់ចេះនឹកតែតាទៅហើយមិនឲ្យនឹកតាឲ្យនឹកណាណាតាមអីគេគុំឯងអត់អ្នកនឹកណាអញ្ចឹងចាញ់ទៅនឹងញោមអាត្មាវាអត់មានអ្នកនឹកចាញ់គាត់កសារភាពនឹងទាស់ជាមួយគាត់ว่าថ្ងៃក្នុងវត្តទេប៉ុន្តែទាស់តែរឿងប៉ុណ្ណឹងឯងអត់មានរឿងអីទៅឆ្លោះទៅប្រកែកទាស់នឹងដល់នឹងស៊ីសាច់ផុតឈាមឯណាអត់ទេអាត្មានឹងណាស់តែញាស់លេងជាមួយគាត់ទេញាស់ញាស់ទៅ5000ទៅញាស់ញាស់ទៅ10000ហ្នឹងទៅយកទៅណាយកទៅណាយកទៅដល់ដល់ប៉ុណ្ណឹងទេដល់អស់ពីតាគាត់ទៅគាត់ថាមកវត្តហ្នឹងវាទលាយដៃទលាយជើងអាចជួយវត្តទោះបីស្មើណាស្មើណៃដល់